សួស្តីអ្នកខ្ញុំយើងប្រសូមមើលគេសួរ AI ចេញមើលវិញតើសន្តិភាពនិងសន្តិភាពបែបម៉េចតើអ្វីទៅដែលហៅថាសន្តិភាពបែបណាហើយប្រទេសកម្ពុជាមានសន្តិភាពពេញលេញដែរឬទេសូមជួយបកស្រាយផងចំអោវាកំពុងប្រមូលទិន្នន័យសន្តិភាពអាចត្រូវបានកំណត់ថាជាស្ថានភាពនៃភាពសុខដុមដែលកំណត់ដោយអវតមាននៃចំនួនហិង្សាឬការរំខានវារួមបញ្ចូលមិនត្រឹមតែអវតមាននៃសង្គ្រាមឬចំនួនប្រដាប់អាវុធប៉ុណ្ណោះទេប៉ុន្តែក៏មានវត្តមាននៃលក្ខណ្ឌសង្គមនយោបាយនិងសេដ្ឋកិច្ចដែលជំរុញការយល់ដឹងគ្នាទៅវិញទៅមកកិច្ចសហប្រតិបត្តិការនិងការគោរពរវាងបុគ្គលនិងសហគមន៍ខណៈពេលដែលប្រទេសកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងវិស័យសន្តិភាពនិងស្ថិរភាពចាប់តាំងពីការបញ្ចប់សង្គ្រាមស៊ីវិលក្នុងទសវត្សរ៍ឆ្នាំ1990មកប្រទេសកម្ពុជាមិនទាន់រួចផុតពីបញ្ហាប្រឈមនិងបញ្ហាទាំងស្រុងនោះទេប្រទេសនេះបានជួបប្រទះភាពតានតឹងផ្នែកនយោបាយជាបន្តបន្ទាប់ការរំលោភសិទ្ធិមនុស្សនិងវិសមភាពសង្គមដែលបានធ្វើឲ្យមានការព្រួយបារម្ភអំពីស្ថានភាពសន្តិភាពនិងស្ថិរភាពនៅក្នុងប្រទេសក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះមានការបង្ក្រាបលើអង្គការសង្គមស៊ីវិលការរឹតបន្តឹងលើសេរីភាពនៃការបញ្ចេញមតិនិងភាពចលាចលនយោបាយនៅកម្ពុជាបញ្ហាទាំងនេះបានចោទជាសំណួរអំពីការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់តម្លៃប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលើសពីនេះវិវាទដីធ្លីការបន្តចិញ្ចឹមដោយបង្ខំនិងការធ្វើឲ្យខូចបរិស្ថានបាននាំឲ្យមានភាពតានតឹងសង្គមនិងចលាចលនៅក្នុងផ្នែកខ្លះនៃប្រទេសខណៈពេលដែលប្រទេសកម្ពុជាមានវឌ្ឍនភាពលើវិស័យសន្តិភាពនិងស្ថិរភាពនៅតែមានបញ្ហាប្រឈមនានាដែលត្រូវដោះស្រាយដើម្បីធានាបាននូវសន្តិភាពនិងវិបុលភាពយូរអង្វែងសម្រាប់ប្រជាពលរដ្ឋរបស់ខ្លួនវាមានសារៈសំខាន់ណាស់សម្រាប់រដ្ឋាភិបាលសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិដើម្បីធ្វើការរួមគ្នាដើម្បីដោះស្រាយបញ្ហាទាំងនេះនិងលើកកម្ពស់វប្បធម៌សន្តិភាពការអត់ឱននិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាតើបងប្អូនចូលចំណាដែរចំពោះការបកស្រាយវិញសំស្របដែរទេបើសិនប្រសំណប់ comment ok មួយហើយ comment សំណួរបងប្អូនចង់សួរនៅក្រោមវីដេអូរបស់ខ្ញុំអរគុណច្រើនបាយបាយ